Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀក្រុតឫសជ្ជៈបើកម្លាំងក្រុតឫសជ្ជៈកៃឡា V Active សូមស្វាគមន៍វគ្គ Sit Round ជុំទី1សប្ដាហ៍ទី2ជាបន្តមកទល់ពេលនេះមានបេក្ខជនចំនួន6ក្រុមបានបង្ហាញសមត្ថភាពច្រៀងរួចរាល់ហើយក៏បានទទួលលទ្ធផលរួចរាល់ដូចគ្នាប៉ុន្តែការប្រឡងប្រជែងមួយនេះមិនទាន់បញ្ចប់នៅឡើយទេនៅមានបេក្ខជនខ្លាំងៗជាច្រើនរូបទៀតនៅពេលនេះដល់វេនបេក្ខជនឆ្នើមទាំង4នេះត្រូវចូលទៅបង្ហាញសមត្ថភាពរបស់ពួកគេជម្រាបសួរខ្ញុំតំណាងជាក្រុមវ៉ាកម្លាំងយេស្វាគមន៍ក្រុមវ៉ាកម្លាំងមកកាត់វគ្គទីត្រានចុងទី1សบายរីរីមែនតើដែលហ្វកន្លងបាទបានហើធ្វើដំណើរមកដល់វគ្គសិក្ខារោនជុំទី1នេះមានអារម្មណ៍ថាក្តៅពូកញ្ជ្រោលតែម្ដងពីពួកខ្ញុំទាំង4នាក់កំពុងតែអន្តះសាបង្ហាញនៅអ្វីដែលពួកខ្ញុំបានខិតខំទៅដល់បងគណៈកម្មការទាំង4ក៏ដូចជាពួកម៉ែបងប្អូនតាមគេហដ្ឋានផងដែរហើយយើងពេញចិត្តគ្នាណាហើយជាពិសេសគឺទឹកដំសម្លេងកថាចូលគ្នាសងតង់គ្នាអត់បានយើងអាចចាប់ជាក្រុមជាមួយគ្នាបានមានបញ្ហាជាច្រើននៅពេលដែលយើងធ្វើការងារជាក្រុមព្រោះពួកយើងមិនដែលស្គាល់គ្នាមិនដែលជ្រៀងជាមួយគ្នាហើយនឹងមិនដែលធ្លាប់ធ្វើការងារជាមួយគ្នាពីមុនមកធ្វើយ៉ាងណាអ្នកទាំង4ត្រូវតែសហការគ្នាក្នុងបទចម្រៀងមួយបទនឹងដើម្បីឈ្មោះទៅកាន់វគ្គសិក្ខារោនជុំទី2បងកន្លងបានត្រៀមខ្លួនរួចជាស្រេចហើយខ្ញុំសង្ឃឹមថាពួកខ្ញុំនឹងជោគជ័យជោគជ័យទាំងអស់គ្នាបាទវ៉ាវពូពូល្អគេអារម្មណ៍ពេលនេះមិនដែរអូនខ្ញុំតិចបងភ័យផងណ៎បណ្ដាអាចទៅរួចអត់មើលទៅរួចបងរួចយោ yes ទាំង4អ្នកបន្តទៅបានអត់មើលទៅបាទអូខេតោះ1 2 3បងកន្លងស៊ូស៊ូយេគេស្នាអូណាណាបាទបាទអរគុណច្រើនអូនតោះវាសួរបងបាទវាសួរបងសុខសប្បាយអូនបាទសុខសប្បាយបងជួបគ្នាម្ដងទៀតហើយជាមួយសេតារ៉ុនជុំទី1ណាចាស្វាគមន៍មកកាន់សេតារ៉ុនជុំទី1បាទបងបងគិតថាអើយវាជីវៈមួយដែលសប្បាយរីករាយដែរព្រោះអីយើងមានឱកាសក្នុងការរួមសហការជាមួយនឹងមិត្តភ័ក្ដិរបស់យើងហើយមានចំណាប់អារម្មណ៍មិនដែរចំពោះការចាប់ក្រុមហ្នឹងនិយាយទៅគឺពិបាកខ្លាំងមែនតើបងពីព្រោះពួកខ្ញុំអត់ធ្លាប់ស្គាល់គ្នាពីមុនមកទេសូមកុំថាឡើយជួបគ្នាពីមុនមកគឺអត់សោះមកដើរប៉ះក៏អត់ដែរសូមបីមុខក៏មិនហ៊ានមើលដែរនៅឆ្ងាយឆ្ងាយគ្នាពេកបងចាំដល់ពេលឥឡូវយើងចូលគ្នាបន្តិចទៅយើងអាចសមមួយគ្នាបានច្រើនប៉ុន្តែសមតាមអនឡាញដដែលទេបងអញ្ចឹងហ៎បាទសម្រាប់នៅខេត្តផ្សេងផ្សេងគ្នាបាទបងអូអញ្ចឹងរងថ្ងៃតំណាក់តំណងគ្នាទៅតាមទូរស័ព្ទទេបាទចាតោះតមកកាន់ទីនេះហ្មងបានយើងអាចមានឱកាសសមជាមួយគ្នាបាទបងនេះជាបទពិសោធន៍ថ្មីមួយដែរចាការលំបាកទាំងអស់យើងទម្លាក់ចោលហើយយើងនឹងអាចស្ដារនៅរឿងល្អល្អហើយសហការគ្នាធ្វើឲ្យបានល្អនៅក្នុងជំនាញរបស់ដើម្បីអាចរួមដំណើរទៅជាមួយគ្នាបងដើរទៅលើផ្លូវស្ងាត់បងរស់សັດអូនដែលតែម្នាក់អីតាមផ្លូវដ៏ច្រើនខ្វាន់ខ្វែងបងចំបាញ់ស្វែងរកស្រីនូនអូបងគំព្រីរងាពុនពីស្រក់ទឹកភ្នែកជ្រៃទូជ្រាបេះដូងបានរូបស្រីបាត់សំដែលឆ្លើយឆ្លងក្តីបំណងរលីអង្គហាទីក្រុងហាក់ផ្លែស្ងំស្ងាត់ណាស់ព្រោះតែខ្វាំងខ្វាំងមិនចាស់ស្នែអូនអើយ
ក្នុងលំហវឹងវើងទីក្រុងអើយហាំងគ្មានមេជ្រកកងទីក្រុងទាំងមូលគ្មានរូបអូនងងឹតសូមបងវងវែងកងត្រៃការឈឺចាប់រុករៀនក្នុងចិត្តឥតមានស្បាយវិលវិញមកមេឃមាបងអើយមករួមស្នេហ ឆ្លងមកភពភ្លៀមឆ្លងមកភពផ្សេងអញ្ចឹងលែងមានមីទេចាតែមេឃនៅស្អាតតើអូននៅនេះមានមេឃស្អាតមេឃនេះស្អាតយ៉ាអូខេសម្រាប់ការបញ្ចេញសមត្ថភាពណាអ្នកទាំង4ដូចបាននិយាយមុននឹងដែរមើលទៅការវឹកហាត់របស់យើងដូចជាតិចតួចមែនតើចាអញ្ចឹងហើយធ្វើឲ្យការច្រៀងនៅចម្រៀងរបត់នេះរៀងមានអារម្មណ៍ថាភ័យរៀងខ្លួនចាចែកគ្នាភ័យហើយស្ទាយរបស់អ្នកទាំង4ពិតមានមួយស្ទាយមួយស្ទាយម្នាក់រៀងរៀងខ្លួនប៉ុន្តែត្រូវប្រើអារម្មណ៍នៅក្នុងបទចម្រៀងរបត់ឲ្យបានចូលជាមួយគ្នានិងស៊ីចង្វាក់គ្នា
អ្នកទាំង4សិតតអ្នកដែលទទួលបាន yes 4ទាំងអស់សិតតអ្នកមានសំឡេងល្អប៉ុន្តែនៅក្នុងការប្រើប្រាស់បច្ចេកទេសក្នុងការច្រៀងចម្រៀងបទនេះមានកលលៃល្អនិងមានចំណុចខ្វះខាតអញ្ចឹងចាំស្ដាប់មើលថាតើបងបងនឹងផ្ដល់យោបល់បន្ថែមយ៉ាងម៉េចទៀតណាចាអរគុណអូនអរគុណចម្រៀងមួយបទនេះស្ដាប់ទៅទទួលស្គាល់ថាមានចំណុចណោតខ្ពស់ខ្ពស់គឺលោតឡើងមកគ្រាប់មកគ្រាប់ដោយកលលៃទីក្រុងហាប់ឡាយទីក្រុងទាំងមូលអញ្ចឹងអាមកគ្រាប់មកគ្រាប់ដែលរុញយើងឡើងហ្នឹងយើងគួរតែទៅដោះគោដៅកុំឲ្យស្ទាក់ស្ទើរការពិតទៅបងមើលឃើញថាអូនទាំង4មានលទ្ធភាពទេហើយជាពិសេសសុវិជាដែលថាអូនធ្លាប់ច្រៀងកាពីចាក់ audition បាត់រៀបស្រាប់ហើយសម្លេងអូនក៏មានធូនសម្លេងប្រហាក់ប្រហែលនឹងរៀបកន្លែងខ្លះស្ដាប់ទៅគឺដូច idol របស់បងតែម្ដងអញ្ចឹងបងគិតថាអូនគួរតែមានលទ្ធភាពគួរតែមានលទ្ធភាពចូលអិនជាងនេះប៉ុន្តែដូចដែលបងគិតអញ្ចឹងថាដោយសារតែពួកយើងតែ4នាក់ហាក់ដូចជាមានសម្ពាធអីមួយនៅក្នុងខ្លួនទាំងអស់គ្នាតែម្ដងស្ដាប់មើលមកឲ្យតែពេលចាប់ដើមគឺដូចអត់ធម្មមិត្តមិត្តនៅក្នុងការចូលអត់វាបុកអត់លះដូចជាមានសម្ពាធអីមួយនៅក្នុងខ្លួនអញ្ចឹងស្ដាប់ទៅគឺសបង្ហាញឲ្យឃើញថាពេលដែលចាប់ដើមច្រៀងគឺដូចមានសម្ពាធមកតែម្ដងហើយបើនិយាយពីចំណុចខ្វះខាតវិញគឺមានដូចគ្នាហើយចំណុចក៏ល្អវិញក៏ដូចគ្នាអញ្ចឹងដែលធ្វើឲ្យពួកបងពិបាកនិយាយថាក្នុងចំណោម4ហ្នឹងអ្នកណាដែលលេចធ្លោជាងគេហើយអ្នកណាដែលអន់ជាងគេគឺពិបាកនិយាយតែម្ដងពីព្រោះចំណុចល្អនិងចំណុចខ្វះខាតមានដូចគ្នាអរគុណយ៉ាងណាមិញសរសើរនឹងការខិតខំប្រឹងប្រែងនិងភាពសហការរបស់បងទាំង4អរគុណអរគុណបងក្នុងការបកស្រាយបងក៏បានប្រាប់ហើយបងទាំងបងកញ្ញាក៏ដូចជាមង្រិតនិយាយគឺត្រូវទាំងអស់សម្រាប់បទជំនួសបទនេះហើយបងក៏អត់ទីមទីឲ្យយើងជៀងឲ្យដូចបងដែរដោយសារតែអ្នកទាំង4សិតតែជើងខ្លាំងសម្រាប់បងហ្មងបងរៀងសង្កាចិត្តបន្តិចសិតតែជើងខ្លាំងទាំងអស់ម្នាក់សិតតែមានធូនសម្លេងរបស់ខ្លួនឯងទាំងអស់ហើយសិតតែហាយណូតខាងលើសម្រាប់បទទីក្រុងឃីមីកមួយបទនេះបងមិននឹកស្មានថាយើងធ្វើអត់បាននេះសម្រាប់អារម្មណ៍របស់បងហ្នឹងហើយបងគិតថាយើងប្រើពាក្យមួយម៉ាត់ថាអាចទៅដល់អាចទៅរួចបងមានតែពាក្យថាសម្រាប់បងផ្ទាល់ហ្នឹងណាស្ដាយសមត្ថភាពអ្នកទាំង4អ្នកគឺជាជើងខ្លាំងដែលពួកបងគិតរំពឹងហ្មងថាឲ្យមកជុំគ្នាមើលតើដាក់បត់អីមួយដែលខ្លួនឯងរើសមើលតើតើចេញជារូបរាងបែបណាទៅវ៉ាវសម្រាប់ពួកបងអត់នេះជាការយល់ឃើញសម្រាប់បងអរគុណអូនចាបងកំពុងតែឆ្ងល់ដូចគ្នាបងកំពុងតែឆ្ងល់គ្រាន់តែចាប់ផ្ដើមពីកុសលមកពឹបបងដើរទៅលើផ្លូវស្ងាត់ទៅលត់លត់មកគ្របមកគ្របទៅជាបងអាចាំមើលតិចទៀតមើលដល់ពេលមកដល់រាវីចូលកプレទី2យើងស្ទើទៀតហ៎ទៅពេលមកដល់កន្លែងសារៈទីក្រុងទាំងមូលហ្នឹងគឺឡើងអត់ដល់អងគិតថាប្រហែលជាឡើងដល់ហើយតែឡើងទៅស្ទើរហូតដល់ពេលបងគិតថាចាំមើលខាឡូម៉ាសាទៀតខាឡូម៉ាសិនវាអត់ទាន់ចាម៉ាសិនវាអត់ទាន់ឆេះដល់ទៅពេលមកដល់សុខវិជាបងសុខវិជាច្រៀងក្រោយគេបងគិតថាប្រហែលជាសុខវិជាស៊ីផុយហ៎ដល់ពេលសុខវិជាច្រៀងការពីបត់អារម្មណ៍ពេលខុសចិត្តសុខវិជាលះហ្មងដល់ពេលលើកហ្នឹងអាចថាបងមិនដឹងថាធំថយកម្លាំងឬក៏ការប្រើបច្ចេកទេសមីក្រូដូចនិយាយអញ្ចឹងពេលខ្លះយើងលបផងយើងស្ទើផងអាការប្រើប្រាស់របស់យើងហ្នឹងយើងផ្អៀងផ្អងអត់ធ្វើបានត្រូវចំអាប់បំពងរបស់យើងមកធ្វើកន្លែងហ្នឹងឡើងស្ទើទៀតអាកំពុងស្ទើណោតហើយយើងដកមីក្រូអញ្ចឹងទៀតហើយតែមានអារម្មណ៍ថាឡើងទៅអត់ដល់អញ្ចឹងបងកំពុងតែស្ដាយមែនតើហើយត្រឡប់មកស្ងាត់ចង្វាក់វិញសារៈចូលចង្វាក់ហ្នឹងយើងអត់ចង់ទន់ទៀតបងកំពុងតែគិតថាប្រហែលជាមិនដឹងថាជាសម្ពាធអីមួយតាមពិតទៅអ្នកខ្លាំងទោះបីជាមានរឿងអីក៏ដោយកុំបែកអារម្មណ៍មិត្តភក្តិយើងទៅមិនទៅយើងដល់វគ្គយើងពឹបយើងទូខុសត្រូវពឹបអញ្ចឹងថ្ងៃនេះមានចំណុចល្អបន្តិចបន្តួចរៀងខ្លួនក៏មានចំណុចខ្វះខ្វាត់គ្រប់គ្នាដូចគ្នាចាអរគុណអូនចាបងគិតថាគណៈកម្មការទាំង4គឺប្រហែលជាស្ដាប់មិនខុសគ្នាទេហើយទស្សនវិជ្ជាក៏ស្ដាប់ដូចជាមិនខុសពីពួកបងប្រហែលដែរ
បងតំណាងឲ្យគណៈកម្មការទាំង3រូបផ្សេងទៀតលទ្ធផលចំពោះបងអូនទាំង4នាក់ពេលនេះចូលរួមសោកស្ដាយដែលបងអូនទាំង4នាក់មិនអាចបន្តជាមួយនឹងកម្មវិធីរបស់យើងអរគុណអរគុណអូនប្រឹងប្រែងបន្តទៀតព្រោះសិតតអ្នកដែលមានសមត្ថភាពមានសម្លេងល្អឆ្លាក់ជួបគ្នាឱកាសក្រោយទៀតជួបគ្នាឱកាសក្រោយអរគុណអូនបាទនិយាយថាជប់ត្រឹមនឹងតែម្ដងអ្នកទាំង4ពិតជាមិនងាយស្រួលមែនពិតជាមិននឹកស្មានថាអ្នកទាំង4ត្រូវចាក់ចេញពីកម្មវិធីទាំងអស់គ្នាសោះពិតជាគួរឲ្យសោកស្ដាយមែនទែនចូលរួមសោកស្ដាយអ្នកទាំង4ណាបាទអូនអើយតាមពិតសិតតជើងខ្លាំងCambodian Idol រត់នៅការទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀគ្រុឌឫសជ្ជៈបើកម្លាំងគ្រុឌឫសជ្ជៈកៃឡា V Active